អឺជួយទុកចដាលនេះឡើងទៅផងវាច្រើនពេកម្លែកឲ្យគេជួយក្រាបខ្លះបងតែយកបងវាខ្លះពី4 6 8 10 12 16ហើយកែប៉ុណ្ណឹងបានណាយកបាយយកទៅដាក់ឲ្យសំបុកខាងណោជួយទុកចដាលនេះណាតិចតិចដាក់មកដាក់ដាក់ព្រមមកទៅទុកឲ្យស្រួលបួលណាកូនណាអូនេះពងតិចចាំមើលស្មាគ្នាទៅចាប់វិញហ្នឹងអឺ